ទស្សនកិច្ចជនជាទីគោរពជាបន្ទាល់តានេះសម្ដៅលើកแหนនតទៅជ្រាបនៅសិក្ដីថ្លែងការណ៍16ចំណុចរបស់កិច្ចប្រជុំគំពុខណៈកម្មការតន្លេមេកុងលើកទី4ដែលបានរៀបចំធ្វើឡើងនៅទីក្រុងវៀងចັນប្រទេសឡាវនាថ្ងៃពុធទី5ខែមីនាឆ្នាំ2023 ស្នាដឹកនាំកំពូលនៃគណៈកម្មការទន្លេមេគង្គហាកាត់ MRC ប្រទេសកម្ពុជាឡាវថៃនិងវៀតណាមនិងដំណាងជាន់ខ្ពស់របស់មេចាន់ម៉ាននិងចិនព្រមទាំងប្រទេសដៃគូអភិវឌ្ឍបានបើកកិច្ចប្រជុំកំពូលគណៈកម្មការទន្លេមេគង្គលើកទី4នៅទីក្រុងវៀងចັນប្រទេសឡាវនៅថ្ងៃទី5ខែមេសាឆ្នាំ2023ក្រោមមូលបត្រអ្នកវិនិយោគនិងកិច្ចសហប្រតិបត្តិការសម្រាប់អាងទន្លេមេគង្គដែលមានសន្តិសុខទឹកប្រកបដោយចិត្តភាពមេដឹកនាំប្រទេស សម្ជាគណៈកម្មការតន្លេមេកងបានរំលឹកឡើងវិញក្នុងការចោទហាទន្លេខានលើកកិច្ចប្រំព្រៀងឆ្នាំ1995ស្ដីពីកិច្ចសហប្រតិបត្តិការសម្រាប់ការ ពីវត្តដោយចាររាភិបនៃអាងទន្លេមេគង្គនឹងការបង្កើតឡើងគណៈកម្មការទន្លេមេគង្គ MRC ដោយដំណំរដ្ឋាភិបាលនៃបណ្ដាប្រទេសក្នុងអាងទន្លេមេគង្គក្រោមដោយផ្អែកលើទស្សនៈវិស័យសម្រាប់អាងទន្លេទាំងមូលនិងដោយឈរលើប្រវត្តិដោយយូអងវៃនៃកិច្ចសហប្រតិបត្តិការមេគង្គចាប់តាំងពីឆ្នាំ1957មកដែលពេលនោះបានបង្កើតឡើងនូវគណៈកម្មាធិការសម្រាប់ស្របស្រួលការស្រាយជ្រាវក្នុង ទុនលេមេកងក្រំមេដឹកនាំទាំងអស់បានកាត់សមកលពីសកម្មភាពជាអន្តរជាតិក្នុងការបដិញ្ញាចិត្តដែលបានកំណត់និងធ្វើមុនកិច្ចប្រជុំកម្ពុជា MOC និងភាប្រទេសក្រឡាគ្នាជាបន្តជាមួយនឹងប្រទេសជាសមាជិក MOC រួមមានចាប់តាំងពីកិច្ចប្រជុំកម្ពុលលើកទី1ក្នុងឆ្នាំ2010នៅទីក្រុងហូហិនប្រទេសថៃក្រៅមូលបត់ការបំពេញតាមដំរើការដោយរដ្ឋាភិបាលនៅតរយៈភិបឈ្មោះទៅការអភិវឌ្ឍប្រកបដោយចិត្តភាពកិច្ច ជុំកំពូលលើកទី2ក្នុងឆ្នាំ2014នៅទីក្រុងហូជីមិញប្រទេសវៀតណាមក្រោមមូលបដ្ឋសន្តិសុខទឹកស្បៀងអាហារនិងធម្មពលក្នុងបរិបទនៃការប្រែប្រួលអាកាសធាតុនិងកិច្ចប្រជុំកំពូលលើកទី3ក្នុងឆ្នាំ2018នៅទីក្រុងសៀមរាបប្រទេសកម្ពុជាក្រោមមូលបដ្ឋការលើកកំពស់កិច្ចខិតខំប្រឹងប្រែងរួមគ្នានិងភាពជាដៃគូដើម្បីសម្រេចបាននៅគោលដៅអភិវឌ្ឍប្រកបដោយចរិភាពក្នុងអង្គ តន្លេមេកុងមេដឹកនាំនៃប្រទេសមេកុងបានទទួលស្គាល់នូវសារៈសំខាន់នៃការរួមចំណែករបស់អាងទន្លេមេគង្គចម្ពោះផ្នែកពពន់និងទឹកនៃរបៀបវិរៈសហប្រតិជាតិសម្រាប់ការអភិវឌ្ឍដោយចីរភាពឆ្នាំ2030កិច្ចប្រជុំព្រៀងទីក្រុងប៉ារីសដើម្បីការប្រែប្រួលអាកាសធាតុក្របខ័ណ្ឌសែនដៃសម្រាប់ការកាត់បន្ថយហានិភ័យគ្រោះមហន្តរាយសម្រាប់ឆ្នាំ2015-2030របៀបវិរៈអាស៊ានស្ដីពីសមាហរណកម្មដំបង ការតបភ្ជាប់នឹងការបិទគមលៀតអភិវឌ្ឍក្នុងសហគមន៍អាស៊ាននិងដំណើរការសម្រាប់ការငຶបឡើងវិញដល់រងមមពីជំងឺឆ្លងកូវីដ19ក្នុងស្ថានភាពមានការវិវត្តប្រែប្រួលនិងបញ្ហាប្រឈមក្នុងដំណបនអន្តរជាតិមានលក្ខណៈស្មុគស្មាញដែលក្នុងបរិបត្តិនេះមានដឹកនាំទាំងអស់បានអះអាងថាជាថ្មីនៃគុណតម្លៃនៃកិច្ចសហប្រតិបត្តិការពហុភាគីមានដឹកនាំនៃប្រទេសមេកង់បានទទួលស្គាល់នូវភាពបន្ត ចាំបាច់ជុំពេញបញ្ហាប្រឈមហានិភ័យនិងកលានុវត្តភាពសំខាន់សំខាន់ដែលបណ្ដាប្រទេសក្នុងអាងទន្លេមេគង្គក្រោមកំពុងជួបប្រទេសនេះពេលបច្ចុប្បន្ននិងអនាគត ដែលកើតឡើងដោយអន្តរកម្មនៃការអភិវឌ្ឍនិងការប្រែប្រួលអាកាសធាតុនោះការគ្រប់គ្រងទឹកឲ្យប្រសើរបំផុតដើម្បីសំដេចឲ្យបាននៅសន្តិភាពទឹកក្នុងអាងទន្លេមេគង្គគឺមានសារៈសំខាន់សម្រាប់និរន្តរភាពបរិស្ថាននិងត្រောត្រងសុខុមាលភាពសេដ្ឋកិច្ចនិងសង្គមរបស់សហគមន៍ក្នុងអាងទន្លេមេគង្គក៏ប៉ុន្តែទន្ទឹមនឹងនោះក៏ត្រូវស្វាស្វែងរកនៅគំនិតថ្មីថ្មីនិងវិធីសាស្ត្រធ្វើការរួមគ្នាប្រកបដោយនវានិវត្តន៍ ដើម្បីដោះស្រាយឲ្យបានគ្រប់ក្រាន់ឆ្លើយតបនឹងហានិភ័យដែលជាតែការឡើងនិងផលចំណេញខាតពាក់ព័ន្ធនឹងការគ្រប់គ្រងនិងអភិវឌ្ឍអាងទន្លេ មេដឹកនាំអាមរស៊ីបានទទួលស្គាល់នៃការលើកកំពស់កាលានុវត្តភាពសម្រាប់សន្តិសុខទឹកស្បៀងអាហារនិងធម្មពលដែលមានសម្រាប់ប្រទេសក្នុងអាងទន្លេមេគង្គទាំងអស់អាចកើតមានបានតាមរយៈកិច្ចសហប្រតិបត្តិការដំបត្តិនិងកិច្ចខិតខំប្រឹងប្រែងរួមគ្នាប្រសិនបើរប្រទេសទាំងអស់ធ្វើការរួមគ្នាមេដឹកនាំទាំងអស់បានសង្កត់ធ្ងន់អំពីសារៈសំខាន់នៃអង្គការអាងទន្លេដែលផ្អែកលើសន្ធិសញ្ញាដ៏រឹងមាំនិងមានចរិយាធម៌ផ្នែកការរងវត្ថុក្នុងស្ថានភាព ភាពដែលមានការវិវត្តផ្នែកស្ថាប័នសម្រាប់ការគ្រប់គ្រងទឹកនិងធនធានពពាន់ក្នុងអាងទន្លេមេគង្គនិងបានស្ថាបគមចំពោះការចូលរួមកាន់តែកាន់ឡើងពីប្រទេសតាមដងទន្លេទាំងអស់ ក្នុងការគ្រប់គ្រងនឹងអភិវឌ្ឍប្រកបដោយចរិធមក្នុងអង្គដោយឈោតសមរម្យនៃមត្តាភិបនិងកិច្ចសហប្រតិបត្តិការពិសេសទទួលស្គាល់នៃការចូលរួមនឹងកិច្ចសហប្រតិបត្តិការរបស់ដៃគូសន្តិនិកដៃគូអភិវឌ្ឍនិងដៃគូផ្សេងទៀតរបស់ MRC ក្នុងការបដិញ្ញាចិត្តរបស់ពួកគេដើម្បីបន្តកិច្ចសហប្រតិបត្តិការជាមួយប្រទេសជាសមាជិករបស់ MRC ជាលទ្ធផលនៃកិច្ចប្រជុំដ៏មានសារៈសំខាន់នេះមេដឹកនាំប្រទេសគណៈកម្មការតុនលេ ຕ້ອງឈានទៅចេញសក្តិថ្លាំងការរួមក្រុងវៀងច័ន្ទដែលមានចំនួន16ចំណុចដូចខាងក្រៅ ទី១តតួស្គននូវសមត្ថផលនៃការពិវត្តសំខាន់ៗរបស់ MRC ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះរួមទាំងការរួមចំណែកជាបន្ទាប់បន្ដដល់កិច្ចសហប្រតិបត្តិការប្រកបដោយសន្តិភាពនិងផ្តល់ផលប្រយោជន៍ឲ្យគ្នាទៅវិញទៅមកក្នុងការអភិវឌ្ឍប្រកបដោយចីរភាពក្នុងដំបន់មេគង្គតាមរយៈកិច្ចសន្តិន្យានិងកិច្ចសហប្រតិបត្តិការរវាងប្រទេសជាសមាជិកនិងជាមូលដៃគូនានានិងជាពិសេសការបង្កើតនិងការចែករំលែកចំណេះដឹងត្រូវបានពង្រឹង ដែលនេះបានជួយគ្រប់គ្រងធ្វើឲ្យការៀបចំផែនការនិងការសម្ដេចចិត្តមានលក្ខណៈកាន់តែប្រសើរឡើងដោយបានឆ្លោកបញ្ចាំងនៅក្នុងរបាយការណ៍ស្ដីពីស្ថានភាពអាងទន្លេឆ្នាំ2018ក្នុងការសិក្សាស្រាវជ្រាវប្រមទាំងការវិទ្យាតម្លៃផ្នែកបច្ចេកទេសផ្សេងៗដែលរួមទាំងការស្រាវជ្រាវរួមគ្នាជាមួយប្រទេសជិនមីយ៉ាន់ម៉ាវិជាស្ថានគ្រប់គ្រងទឹកអន្តរជាតិអង្គការសហប្រជាជាតិនិងដៃគូដទៃទៀត ដើម្បីវាដម្លៃខ្ពស់ចំពោះការបន្តការគាំទ្រផ្នែកហេររ៉ង់វត្ថុនិងបច្ចេកទេសពីដៃគូអភិវឌ្ឍអង្គការអន្តរជាតិវិស័យឯកជននិងដៃគូពាក់ព័ន្ធផ្សេងទៀតដែលបានផ្ដល់ជួនដល់ MOC និងប្រទេសជាសមាជិកនិងកិច្ចសហប្រតិបត្តិការរបស់ដៃគូសន្តិនិក MOC និងភ្នាក់ងារពាក់ព័ន្ធទាំងអស់នាំឲ្យសម្រេចបាននៅសមត្ថភាពទាំងនេះនិងសមត្ថភាពផ្សេងទៀតទី3ទទួលស្គាល់ថាសមត្ថភាពទាំងនេះបានបង្កើតជាមូលដ្ឋានគ្រឹះថ្មីនិងប្រសើរជាងមុនដល់ ដើម្បីឲ្យ MAOC សម្រេចបានយ៉ាងពេញលេញនៅអនាគតនិងមុខងារស្នូលរបស់ខ្លួនក្នុងនាមជាអង្គការអាង្ត្លេតាមរយៈកកការគមត្រការអភិវឌ្ឍប្រកបដោយចាររាភិបនិងប្រសាបំផត់ដោយតន្តឹមនឹងនោះបង្កើតនៅសន្តិសុខទឹកក្នុងដំបន់និងបង្កើតភាពធន់នឹងអាកាសធាតុខការបំពេញបន្ថែមចំពោះការរៀបចំផែនការធនៈជាតិជាមួយនឹងការធ្វើផែនការសម្រាប់អាង្តទាំងមូល ងបើចាំបាច់ត្រូវមានកិច្ចស្រាវជ្រាវស្រមូលលើប្រតិបត្តិការអង្គកការផ្ដោតបដាមានជាបន្តនិងប្រកបដោយដំណាភៀបអំពីស្ថានភាពបច្ចុប្បន្ននិងនាពេលអនាគតដើម្បីធ្វើឲ្យប្រសាឡើងលើការជួនដំណឹងជីមុនខការបង្កានភៀបជាម្ចាស់និងសមត្ថភាពរបស់ប្រទេសជាសមាជិកសម្រាប់ការអនុវត្តមុខងារសណុលក្នុងការគ្រប់គ្រងអង្គទន្លេនិងងការអភិវឌ្ឍស្ថាប័ន MOC ជាបន្តទៀតសម្រាប់កិច្ចសហប្រតិបត្តិការក្នុងតំបន់ឲ្យកាន់តែមានកម្រិតខ្ពស់ជាមួយ ដែលនេះគឺជាការចាំបាច់ដើម្បីដោះស្រាយបញ្ហាប្រឈមក្នុងអង្គទី4ទទួលស្គាល់អំពីកលានុវត្តភាពជាច្រើនសម្រាប់ការអភិវឌ្ឍប្រកបដោយចិត្តវិទ្យាលើកគ្រប់វិស័យទាំងអស់ ដែលពពន់នឹងទឹករួមទាំងផ្នែកវិរីអកេសនីធីរេសានីវជានឹងផ្នែកផ្សេងទៀតនឹងថាការបដិសន្ធិសុខទឹកតាមដោយការពៀសង្គមទីហានិភ័យទឹកជាពិសេសគ្រូទឹកចំនួននិងភាពរាំងស្ងួតគឺមានសារៈសំខាន់ខ្លាំងណាស់ដែលជាផ្នែករួមមួយនៃការវិនិច្ឆ័យតាមវិស័យផ្សេងទៀតនឹងក៏ជាឱកាសសម្រាប់ការអភិវឌ្ឍផងដែរទី5ទទួលស្គាល់ថាតន្តឹងនឹងការអភិវឌ្ឍនិងការប្រោសប្រាសទឹកទន្លេមេគង្គនឹងរួមចំណែកយ៉ាងសំខាន់ដល់កម្ពុជា តកិច្ចតែវាក៏អាចមានផលប៉ះពាល់ធ្ងន់ធ្ងររួមទាំងផលប៉ះពាល់ឆ្លងដែនដែលតម្រូវឲ្យមានការដោះស្រាយរួមគ្នាលើផ្នែកប៉ារិស្ថាននិងសហគមន៍ដែលងាយរងគ្រោះក្នុងអាងថំងដែរជាពិសេសនៅពេលដែលមានកត្តាបន្ថែមកើតចင်းពីការប្រែប្រួលអាកាសធាតុមានដូចជាគ្រោះទឹកជំនន់និងភាពរាំងស្ងួតធ្ងន់ធ្ងរការហូរច្រោះនិងកំណក់កកល្បាប់ផលប៉ះពាល់នៃការប្រែប្រួលយ៉ាងរហ័សនៃគម្រិតកំពស់និងលំហូរទឹកទន្លេនៅក្នុង ផ្នែកខ្លះនៃអាងក្នុងការថ្្លាក់ចូលនៃធនធានបរិស្ថានក្នុងជលផលបានរួមទាំងដោយសារការបាត់បង់នៃការតបឆ្លອບគ្នាទី6រំលឹកឡើងវិញថាដើម្បីដោះស្រាយបញ្ហាប្រឈមក្នុងអាងដែលមានលក្ខណៈកាន់តែស្មុគស្មាញជាងមុននោះយើងត្រូវការទាំងជំរឿននៃការអភិវឌ្ឍនិងការគ្រប់គ្រងដើម្បីធានាបាននូវចរិភាពមូលដ្ឋានធនធានបរិស្ថានកំណត់នូវជំរឿនដំណើរស្រ័យវិនិច្ឆ័យនិងពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយអំពីទំនាក់ទំនងគ្នារវាងវិស័យផ្សេងៗ គូលើកពីការធ្វើផានការ thonthien ទឹកដោយដាក់បញ្ជូននៃការគ្រប់គ្រងកិច្ចប្រតិបត្តិការដោយរួមទាំងតាមរយៈឱកាសសម្រាប់កិច្ចសម្រាប់សរុបឆ្លងដែនជាពិសេសលើការចាយការរំលែកឲ្យបានទាន់ពេលនិងទៀងទាត់នៅក្នុងតនន័យនៃការប្រតិបត្តិការទំនប់និងហេដ្ឋារចនាសម្ព័ន្ធទឹកផ្សេងទៀតនិងដើម្បីកំណត់គម្រោងវិនិយោគរួមគ្នាដែលរួមចំណែកដល់សន្តិសុខទឹកស្បៀងអាហារនិងធម្មពលទី7ការកំណត់តាមរយៈការរៀបចំផានការដំបានបែបបូរាណ ឯកកម្មដែលនាំឲ្យបង្កើតបាននៅផ្នែកការបណ្ដុំអាងទន្លេ គម្រោងវានយោជករួមថ្មីថ្មីនិងធនៈជាតិដែលមានសារៈសំខាន់សម្រាប់អាងទាំងមូលនិងសកម្មភាពពពន់ដែលអាចបង្កើនភាពស៊ីសង្វាក់គ្នានិងកាត់បន្ថយភាពងាយរងគ្រោះនៅកម្រិតអាងនិងនៅធនៈជាតិហើយដែលផ្ដាល់នៅការឆ្លើយតបដល់ទូលំទូលាយតនឹងការប្រែប្រួលអាកាសធាតុដោយរួមទាំងតាមរយៈហេដ្ឋារចនាសម្ព័ន្ធនិងជំរឿអាងស្តុកទឹកតាមបែបធម្មជាតិបានកំណត់បរិស្ថាននិងការធ្វើឲ្យប្រសើរការគ្រប់គ្រងកំណត់កកលប័ប់ហើយដែល គ្រប់គ្រងដល់ការអនុវត្តថានការតាមវិស័យថ្នាក់ដំបានរួមគ្នាដែលលើសពីផ្នែកដែលតកតងនឹងទឹកដូចជាការផលិតធម្មពុលកកតឡើងវិញនិងដែលมันពាក់ព័ន្ធនឹងទឹកការតបភ្ជាប់នឹងការធ្វើឲ្យប្រសើរនៅបណ្ដាញខ្សែបញ្ជូនធម្មពុលក្នុងដំបានការអភិវឌ្ឍទីផ្សារនិងពាណិជ្ជកម្មធម្មពុលនិង mechanism ដុលដឹកជញ្ជូនពហុផ្នែកទី8ផ្តល់លទ្ធភាពឲ្យបណ្ដាប្រទេសតាមអាងទន្លេជួយសហគមន៍ដើម្បីអាចសម្របខ្លួនទៅនឹងស្ថានភាពទន្លេដែល ការប្រែប្រួលដោយត្រូវធានានូវប្រព័ន្ធទំនាក់ទំនងក្នុងការជួនដំណឹងឲ្យបានទាន់ពេលវេលានិងដែលមានប្រសិទ្ធភាពជាងមុនសម្រាប់លំហូទឹកដែលខុសពីធម្មតាបញ្ហាគុណភាពទឹកទឹកជំនន់និងភាពរាំងស្ងួតក្នុងក្រួសអាសនដែលប៉ះពាល់នឹងទឹកផ្សេងទៀតទាំងក្នុងចំណោមប្រទេសមេគង្គនិងសហគមន៍តាមអាងទន្លេនិងដោយត្រូវរួមគ្នាបង្កានការចាយចាយតនីប្រតិបត្តិការពីហេដ្ឋារចនាសម្ព័ន្ធទឹកឲ្យបានទាន់ពេលវេលានិងជាប្រចាំសម្រាប់ការត្រៀមបង និងការឆ្លើយតបឱ្យបានកាន់តែប្រសើរជាងមុនទី9គ្រប់គ្រងដល់ការសិក្តីស្រាវជ្រាវលើការអភិវឌ្ឍនិងកិច្ចប្រតិបត្តិការតាមរយៈការប្រោរប្រាសបញ្ជាក់វិជាកាន់តែប្រសើរដោយរួមទាំងការលើកកំពស់ការគ្រប់គ្រងការធ្វើសិក្តីស្រាវជ្រាវដើម្បីអនុវត្តគ្រប់មុខងារគ្រប់ក្រងអង្គទលេមានជាអាតផ្នែកការពិនិត្យតាមដានប្រព័ន្ធនិងទឹកនិងការគ្រប់គ្រងប្រតិបត្តិការអង្គរហូតដល់ផ្នែកការវិទ្យាអំឡ័យនិងការធ្វើឋានការយុទ្ធសាស្ត្ររយៈពេលវែងទី10 នេះជាថាការពិគ្រោះយោបល់ត្រូវបានធ្វើឡើងក្នុងលក្ខណៈកាន់តែមានប្រសិទ្ធភាព កាន់តែមានប្រសិទ្ធភាពជាងមុនដើម្បីសម្រេចបាននូវគោលបំណងរួមតាមរយៈការអនុវត្តក្នុងភាពជាដៃគូជាមួយដៃគូសន្តិនិក MOC វេតិកាអ្នកពពួនជ្រើសសម្រាប់អាងទាំងមូលការបង្កើនសកម្មភាពរួមគ្នានឹងប្រកបដោយអ្នកវិនិយោគជាមួយវេតិកាសហប្រតិបត្តិការដំណបានផ្សេងទៀតដៃគូអភិវឌ្ឍសហគមន៍អង្គការមិនមែនរដ្ឋាភិបាលវិស័យឯកជននិងភិក្ខីពពួនដទៃទៀតទី11ការពង្រឹងការគ្រប់គ្រងអាងទន្លេទាំងមូលស្របតាមអានា របប MOC តាមរយៈអ្នកវិនិយោគភាពក្នុងគោលនយោបាយបច្ចេកវិទ្យានិងយន្តការសម្រាប់កិច្ចសហប្រតិបត្តិការនិងភាពជាដៃគូជាមួយក្របខ័ណ្ឌកិច្ចសហប្រតិបត្តិការតាមប័ណ្ណដែលពពន់មេគង្គផ្សេងទៀតទី12ការរក្សានិងស្វែងរកហានិភ័យប្រកបដោយអ្នកវិនិយោគភាពដើម្បីគ្រប់គ្រងដល់កិច្ចថាត់ខាំប្រឹងប្រែងខាងលើដោយរួមទាំងតាមរយៈប្រពន្ធសាធារណៈនិងឯកជនថ្មីថ្មីនិងយន្តការផ្ដាល់ monithic សកលទី13ធានាថា MOC គឺស្ថិតក្នុង អន្តរការដោយចរិភាពឈ្មោះទៅស្វ័យភាពផ្នែកការរងវត្ថុដោយខ្លួនឯងនៅត្រឹមឆ្នាំ2030ដោយរួមទាំងតាមរយៈការអភិវឌ្ឍស្ថាប័នជាបន្តដល់ពង្រឹងសមត្ថភាពរបស់ MRC និងស្ថាប័នជាតិដើម្បីអនុវត្តមុខងារសណុលក្នុងការគ្រប់គ្រងអាងទន្លេរួមទាំងការទទួលបាននៅទៅន័យពពកនិងទឹកនិងការពិនិត្យតាមដានដែលគ្រប់គ្រងដោយក្រមជំនាញអាងទន្លេរួមបណ្ដាញពិនិត្យតាមដានទន្លេប្រកបដោយប្រសិទ្ធភាពការពង្រឹងការ អនុវត្តនីតិវិធីរបស់ MRC នឹងជួយក្នុងការពពន់តម្រងការងារនឹងការទទួលយកទៅប្រើប្រាស់នៅយុទ្ធសាស្ត្រនិងគោលការណ៍ណែនាំគណៈតំបន់ទី14យើងសូមអះអាងសារជាថ្មីនៃការបដិញ្ញាចិត្តរបស់យើងចំពោះកិច្ចខិតខំប្រឹងប្រែងរួមគ្នាដើម្បីពង្រឹងអន្តរជាតិនៅទូនីតិរបស់ MRC ក្នុងការជួយធានាឲ្យអាងទន្លេមេគង្គមានសន្តិសុខទឹកស្បៀងអាហារនិងធម្មពលនិងប្រកបដោយចរិភាពផ្នែកសេដ្ឋកិច្ចសង្គមនិងបរិស្ថានទី15ស្វា គំចពកការផ្លាស់ប្តូរយន្តសាស្ដឈ្មោះតែរការធ្វើផែនការថ្នាក់ដំបានបែបបុរេសកម្មនិងការគ្រប់គ្រងកែកប្រតិបត្តិការដោយមានការស្របស្រួលនឹងសោមអំពាវនាវឲ្យបណ្ដាប្រទេសតាមដងទន្លេដៃគូនិងភាគីពាក់ព័ន្ធទាំងអស់បន្តធ្វើការជាមួយ MRC ដើម្បីគ្រប់គ្រងដល់កែកប្រំប្រែងរយៈពេលឆ្នាំ1995និងនីតិវិធីនានាប្រំទាំងដើម្បីគ្រប់គ្រងដល់ការអនុវត្តយន្តសាស្ត្រអភិវឌ្ឍអាងសម្រាប់ឆ្នាំ2021-20 130ស្របតាមសេចក្តីថ្លែងការណ៍នេះនឹងទន្លេមេគង្គតែមួយស្មារតីតែមួយនឹងទី6ប្រគល់ភារកិច្ចឲ្យ MRC ត្រូវស្របសម្រួលនិងពិនិត្យតាមដានការអនុវត្តសេចក្តីថ្លែងការណ៍នេះ